ហោរាសាស្ត្រសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃច័ន្ទទី1ខែកក្កដាឆ្នាំ2024នេះឆ្នាំជូតសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំជូតនាមសត្វកណ្ដុរធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកគឺស្រចោថ្ងៃនេះមិនមែនជាពេលវេលាល្អបំផុតសម្រាប់កិច្ចការងារនោះទេពីព្រោះលោកអ្នកអាចនឹងប្រឈមនឹងឧបសគ្គជាច្រើនដូច្នេះត្រូវដោះស្រាយបញ្ហាបច្ចុប្បន្ននិងសំខាន់បំផុតគឺមិនត្រូវប្រញាប់ប្រញាល់ឬធ្វើភ្លេចធ្វើភ្លៀងនោះឡើយសូមលោកអ្នកចងចាំថាការងាររវល់ខ្លាំងអាចជះឥទ្ធិពលអាក្រក់ដល់សុខភាពរបស់អស់លោកអ្នកឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកគឺឡើងល្អជាមធ្យមរាសីនៅក្នុងថ្ងៃនេះដែរគឺណែនាំឲ្យអ្នករក្សាសកម្មភាពអាជីវកម្មឲ្យបាននៅកម្រិតអបបរមាប៉ុន្តែត្រូវធ្វើការប្រស្រ័យទាក់ទងជាមួយមិត្តរួមការងារនិងថ្នាក់លើឲ្យកាន់តែប្រសើរហើយសូមរក្សាភាពអត់ធ្មត់ពីព្រោះចំនួនអាចកើតមានឡើងនៅក្នុងថ្ងៃនេះការងារទាំងអស់នេះគឺពឹងផ្អែកទៅលើសមត្ថភាពដូច្នេះបើលោកអ្នកជឿជាក់ទៅលើខ្លួនឯងនោះនឹងធ្វើឲ្យអាជីពលោកអ្នកកើនឡើងឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយក្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺបានមើលឃើញថាមានការផ្លាស់ប្ដូរសំខាន់សំខាន់ហើយលោកអ្នកប្រហែលជាត្រូវចំណាយពេលវេលានិងកម្លាំងកាយចិត្តច្រើនផងដែរថ្ងៃនេះមិនមែនជាពេលវេលាដែលធ្វើឲ្យអ្នកភិតភ័យហើយបង្ហាញភាពទន់ខ្សោយចំពោះមនុស្សនៅជុំវិញខ្លួននិងមិត្តភ័ក្ដិរួមការងារនោះឡើយសូមលោកអ្នករកពេលវេលាសម្រាប់ខ្លះដើម្បីបញ្ជៀសបញ្ហាសុខភាពឆ្នាំថោះសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំថោះនាមសត្វទន្សាយធាតុឈើពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងាររបស់លោកអ្នកគឺដំណើរការដោយល្អប្រសើរណាស់ប៉ុន្តែលោកអ្នកហាក់មានបញ្ហាប្រតិក្រឡាច្រើនដូច្នេះសូមដោះស្រាយឲ្យបានចប់នៅក្នុងថ្ងៃនេះបើមិនដូច្នេះអ្នកអាចបាត់បង់ឱកាសទទួលបានប្រយោជន៍ដោយសារកាតព្វកិច្ចដែលមិនបានបំពេញថ្ងៃនេះភាគច្រើនអ្នកនឹងកំណត់ចំណុចខ្សោយនៅក្នុងការងាររបស់អ្នកភ្លាមៗហើយនឹងរកឱកាសដើម្បីកែកំហុសឆ្នាំរោងសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសវិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតការងាររបស់អ្នកមានការរីកចម្រើនយ៉ាងខ្លាំងហើយចំណូលដ៏ច្រើនសន្ធឹកសន្ធាប់យ៉ាងឆាប់រហ័សក៏មានផងដែរអ្នកនឹងអាចស៊ូទ្រាំបញ្ហាទាំងអស់ដោយជោគជ័យហើយថែមទាំងអាចបង្កើនប្រាក់សន្សំប៉ុន្តែត្រូវមានភាពអត់ធ្មត់សូមមានភាពរួសរាយរាក់ទាក់នឹងព្យាយាមរក្សាអាកប្បកិរិយាវិជ្ជមានទោះបីជានៅក្នុងកលតិសណាក៏ដោយវិធីសាស្ត្រនេះនឹងជួយឲ្យលោកអ្នកនៅក្នុងការដោះស្រាយបញ្ហាស្មុគស្មាញបានឆ្នាំអាសាញ់សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំអាសាញ់នាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺសុចរថ្ងៃនេះមិនមែនជាពេលវេលាល្អបំផុតសម្រាប់កិច្ចការងារនោះទេពីព្រោះហានិភ័យនៃការប្រឈមមុខនឹងឧបសគ្គមានច្រើននៅក្នុងពេលនេះសូមស្វែងរកដំណោះស្រាយនៃបញ្ហានៅក្នុងពេលបច្ចុប្បន្នហើយសំខាន់បំផុតគឺមិនត្រូវប្រញាប់ប្រញាល់និងភ្លេចភ្លាំងឡើយសូមលោកអ្នកកំណត់ផែនការឲ្យបានល្អប្រសើរពីព្រោះវាមិនយឺតពេលនោះទេនៅក្នុងការផ្លាស់ប្ដូរអាជីពនាពេលអនាគតរបស់អ្នកឆ្នាំមមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមីនាមសត្វសេះធាតុភ្លើងពងទេវតាស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតកិច្ចការងារទាំងឡាយរបស់លោកអ្នកមានដំណើរការទៅដោយរលូននិងគ្មានអ្វីអាចមកបង្អាក់ផលប្រយោជន៍អ្នកបានទេសូមរក្សាអារម្មណ៍និងសន្តិភាពឲ្យស្ថិតក្រោមការគ្រប់គ្រងសូមបោះបង់រាល់គំនិតប៉ុនប៉ងនៅក្នុងការដើរកំសាន្តច្រើនយ៉ាងហោចណាស់រហូតដល់ពេលល្ងាចសូមលោកអ្នករក្សាអកប្បកិរិយាវិជ្ជមាន
ទោះបីជាមានកាលៈទេសៈលំបាកយ៉ាងណាក៏ដោយឆ្នាំមមែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមែនាមសត្វពពែធាតមាសពងទេវតាស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមសូមលោកអ្នកព្យាយាមរក្សាសកម្មភាពអាជីវកម្មឲ្យនៅកម្រិតអបបរមាប៉ុន្តែសូមបង្កើនទំនាក់ទំនងជាមួយមិត្តរួមការងារនិងថ្នាក់លើការឆ្លួរប្រកែកអាចកើតឡើងនៅក្នុងពេលនេះដូច្នេះព្យាយាមយល់ពីស្ថានភាពនិងដើរចេញកំពាក់ពួនឲ្យសោះចំពោះការលំបាកមួយចំនួនដែលកើតឡើងសូមទទួលខុសត្រូវឲ្យបានល្អនោះអ្នកនឹងជួបសំណាងនិងទទួលបានលុយកាក់ជាច្រើននៅពេលអនាគតឆ្នាំវកសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំវកនាមសត្វស្វាធាតដែកពងយៈប្រុសរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមថ្ងៃនេះលោកអ្នកនឹងអាចសម្រេចការងារល្អហើយទំនាក់ទំនងនៅក្នុងក្រុមការងារក៏បានប្រសើរផងដែរលោកអ្នកនឹងអាចអនុវត្តផែនការគ្រប់គ្រងធនធានរបស់អ្នកបានល្អត្រឹមត្រូវថ្ងៃនេះលោកអ្នកអាចកំណត់ចំណុចខ្សោយនៅក្នុងការងាររបស់អ្នកបានភ្លាមៗហើយអាចមានលទ្ធផលរកឱកាសដើម្បីកែប្រែកំហុសនិងបញ្ហាទៀតផងប៉ុន្តែទោះជាយ៉ាងនេះក្តីលោកអ្នកមិនទាន់អាចចាប់យកកិច្ចការងារអាជីវកម្មធំដុំពេកនោះទេគួររក្សាអាជីពឲ្យនៅកម្រិតមធ្យមទៅបានហើយឆ្នាំរកាសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរកាសត្វមន់ចែធាតដែកពងយៈប្រុសរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតកិច្ចការងារនិងអាជីវកម្មរបស់លោកអ្នកមានដំណើរទៅដោយរលូននិងជោគជ័យខ្លាំងទ្វេដងសូមលោកអ្នករក្សាគម្រោងការងារនឹងឲ្យបានជាប់ជាដរាបនិងសូមមានភាពឆ្លៀសវៃស្វែងយល់ស្ថានភាពជំនាញខ្លួនហើយរកឱកាសដោះស្រាយឲ្យបានរួចរាល់ចូលរក្សាភាពអត់ធ្មត់ស្ងប់ស្ងាត់ស្កាត់ស្ងៀមនិងមានអធ្យាស្រ័យចំពោះមនុស្សនៅក្នុងក្រុមការងារនិងដៃគូអាជីវកម្មដើម្បីអាចទទួលបានការជឿទុកចិត្តឆ្នាំចសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំចនាមសត្វឆ្កែធាតដីពងយៈស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងារនិងអាជីវកម្មរបស់អ្នកដំណើរការទៅល្អជាប្រក្រតីប៉ុន្តែលោកអ្នកក៏មានមនុស្សនៅក្នុងក្រុមការងារបង្កបញ្ហាផងដែរលោកអ្នកក៏អាចនឹងទទួលបានព័ត៌មានថ្មីដែលអាចប៉ះពាល់ដល់ការងារអភិវឌ្ឍកិច្ចការងារថែមទៀតផងប៉ុន្តែសូមលោកអ្នកកុំមានការភិតភ័យឬព្រួយបារម្ភចំពោះហេតុការណ៍នេះឲ្យសោះអ្វីអ្វីអាស្រ័យទៅលើអ្នកថាតើអ្នកឆ្លើយតបឬបោះបង់វាចោលដោយរបៀបណាឆ្នាំកុលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំកុលនាមសត្វជ្រូកធាតទឹកពងមនុស្សស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានផលពីការងារនិងអាជីពធំធេងណាស់នៅក្នុងថ្ងៃនេះដូច្នេះអ្វីដែលអ្នកត្រូវធ្វើជាចាំបាច់គឺរក្សាពាក្យសម្ដីនិងអាកប្បកិរិយានៅក្នុងការប្រស្រ័យទាក់ទងនឹងមនុស្សនៅក្នុងរង្វង់ការងាររបស់អ្នកប្រសិនបើអ្នកមានបំណងចាប់យកឬផ្លាស់ប្ដូរការងារថ្មីនោះគ្មានអ្វីអាចជំទាស់ទេប៉ុន្តែសូមលោកអ្នកប្រកាសថាមានគម្រោងផែនការនិងទិសដៅត្រឹមត្រូវជាមុនសិនមុនពេលបោះបង់ចោលការងារចាស់សូមលោកអ្នកគិតគូរផងដែរពីការអភិវឌ្ឍផ្នែកចំណេះដឹងនិងវិជ្ជាជីវៈព្រោះវាគឺជាវិធីឲ្យអ្នកអាចកែប្រែស្ថានភាពហិរញ្ញវត្ថុបាន។